ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីរាប់អានអ่าថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញជូនបងប្អូនទាំងអស់តទៅសាលាប្រពៃណីខ្មែរភ្នំពេញដែលមានទីតាំងជិតបោះសង្សារចម្ងាយមកសម្រាប់សម្រាប់ខ្ញុំបាទបានបើកដំណើរការជាង2ជិត3ឆ្នាំហើយដល់ថ្ងៃនេះគឺថាជិត3ឆ្នាំហើយតែសាលាខ្ញុំបាទគឺតែងតែលក់ឧបករណ៍ភ្លេងបុរាណខ្មែរគ្រប់ប្រភេទក្នុងនោះបងប្អូនយើងអាច កំងទិញឧបករណ៍ដែលចង់បានផងដែរមិនថាឧបករណ៍ណាបុរាណបែបណាទេគឺយើងមានរូបជាងអាចស្រាវជ្រាវធ្វើជូនឲ្យតែមានរូបភាពអញ្ចឹងថ្លៃញបាត់មានឧបករណ៍ច្រើនក្នុងស្តុកស្រាប់មិនបារម្ភពីរឿងការបោកប្រាស់ទេព្រោះទីតាំងរបស់យើងមានច្បាស់លាស់ជាផ្ទះជាផ្ទះមួយដែលជាកម្មសិទ្ធិរបស់ខ្ញុំបាទអញ្ចឹងបងប្អូនយើងអាចទុកចិត្តបានចំពោះភ័យខ្លះគឺគាត់អត់មានទីតាំងច្បាស់លាស់ទេគាត់ផុសលក់តាម page អញ្ចឹងអឺហើយបងប្អូនយើងក៏ជួបបញ្ហាខ្លះដែរទាក់ទងទៅនឹងការអឺបោកបញ្ឆោតក៏ដូចគេគេហៅថាអឺ page មិនមិនមិនពិតប្រាកដណាពេលដែលយើងដាក់លុយទៅគឺគាត់មិនបានផ្ញើវ៉ាន់ឲ្យដោយសារអីដោយសារគ្មានទីតាំងច្បាស់លាស់ចំពោះ page ខ្ញុំបាទគឺមានទីតាំងច្បាស់លាស់បងប្អូនយើងអាចមកទីនេះក៏បានដែរហើយដើម្បីទំនុកចិត្តអាចមកមើលទីតាំងបានប៉ុន្តែអឺសាលាអបិខ្មែរសង្កាត់ភ្នំពេញក៏បានចុះឈ្មោះក្នុងបញ្ជីពាណិជ្ជកម្មដែរគឺខាងក្រសួងពាណិជ្ជកម្មគេតម្រូវចុះអញ្ចឹងយើងមានទៀតអញ្ចឹងមានន័យថាបងប្អូនយើងនៅឯឆ្ងាយមាននៅឯនៅសមុទ្រក៏ដូចជានៅអឺប្រទេសផ្សេងៗដូចជាកូរ៉េខាងត្បូងកាណាដាបារាំងអូស្ត្រាលីនិយាយទៅគឺផ្ញើបានទាំងអស់អត់បញ្ហាទេបងប្អូនយើងអាចតាក់ទងបានពីព្រោះយើងផ្ញើតាមរយៈក្រសួងប្រៃសណីយ៍របស់អឺប្រទេសកម្ពុជាជាស្ថាប័នរបស់រដ្ឋអញ្ចឹងរដ្ឋាភិបាលយើងគឺមិនអាចបោកប្រាស់បានទេអញ្ចឹងយើងមាននុកចិត្តបានហើយចំពោះតម្លៃផ្ញើគឺដូចជាមិនថ្លៃប៉ុន្មានទេចំពោះទ្រសោវាការវិខ្ចប់ហើយបូកទាំងកេះមានថាសរុបទាំងអស់មកហើយហ្នឹងគឺជាអស់ថាជា35,000ដុល្លារអាសំទោស35,000រៀលអញ្ចឹងយើងតម្លៃប៉ុណ្ណឹងអាចផ្ញើទៅដល់ហើយទូទាំងពិភពលោកហើយវាអាស្រ័យទៅលើគីឡូគីឡូគីឡូធ្ងន់តែត្រូវសោមួយបងប្អូននេះអាចទិញបានអាចទិញយកផ្ញើទៅបានហើយយើងទិញតម្លៃសមរម្យទៅហើយយើងផ្ញើទៅតាមរយៈប្រៃសណីយ៍ទៅគឺអស់ប្រហែលជា38 35,000រៀលជាបបផ្សោតគឺប្រហាក់ប្រហែលប៉ុណ្ណឹងអត់ថាជាងថា100ដុល្លារចុះក្បែរក្រោម100ហ្នឹងហើយត្រូវបែបនេះគឺបើយើងផ្ញើទៅក្រៅប្រទេសគឺអត់ដល់100ដុល្លារទេតាមក្រសួងប្រៃសណីយ៍ហើយធានាគុណភាពអធានាសុវត្ថិភាពផងដែរมันមានការបាក់បែកដោយសារយើងវាខ្ចប់ដល់ស្អាតមានស្នោដាក់ណែនចេះយើងមិនអាចផេះបានទេអញ្ចឹងបងប្អូនយើងនៅក្រៅប្រទេសអាចអាចជាវបានណាកុំបារម្ភចិត្តជាវបានហើយស្លាកខ្ញុំទទួលរៀបចំជូននឹងមានការទូត្រូវចំពោះការខាត់បងបាត់បងអីយើងអាចតាក់ទងគ្នាដើម្បីស្រាវជ្រាវរកវិញប៉ុន្តែម្ដងថ្ងៃនេះយើងបានផ្ញើទៅច្រើនហើយដូចជាគ្មានបញ្ហាទេអត់ដែលមានទេប៉ុន្តែមានបញ្ហាខ្លះគឺតាក់ទងទៅនឹងអឺការទឹកជូនដោយសារតែរយៈពេលយូរពេកអញ្ចឹងណាយូរពេកប៉ុន្តែជាទូទៅគឺមួយសប្តាហ៍ទេដូចជាកាណាដាមួយសប្តាហ៍ឬក៏5ថ្ងៃទៅដល់ហើយវាអាស្រ័យទៅលើ fly យន្តហោះផ្ញើទៅយន្តហោះតាម fly ជួនកាលយើងដាក់ចំពេលដែល fly ជិតហោះហើរដាក់ថ្ងៃហ្នឹង2ថ្ងៃក្រោយហោះចេញតែម្ដងអញ្ចឹងវាអាចឆាប់បានដល់ដែរហើយឧបករណ៍ដែលយើងដាក់លក់នៅទីនេះគឺមានលក្ខណៈមួយស្អាតទាំងគុណភាពនិងសំឡេងភាគច្រើនយកមកជាយើងចម្រាញ់ការផលិតឲ្យបានល្អមិនឲ្យបងប្អូនទាស់បំណងទេពេលដែលមកទីនេះគឺគាត់ជាពេញចិត្តហើយប៉ុន្តែតម្លៃហីខ្ពស់ជាងធម្មតាតម្លៃខ្ពស់ដោយសារតែគុណភាពដែរកាលណាយើងគុណភាពល្អគេហៅថាលក្ខណៈស្តង់ដាសំឡេងវាអាចយកលេងជាអាជីពក៏បានអញ្ចឹងណាអញ្ចឹងហេងថ្លៃបន្តិចប៉ុន្តែទិញទៅគឺនឹងប្រាប់បានបងប្អូនអញ្ចឹងដូចជាខ្លុយអញ្ចឹងគឺមានក្បាច់រចនាបថបែបនេះគឺក្បាច់បែបនេះឯងស្អាតអញ្ចឹងវាធ្វើឲ្យតម្លៃខ្ពស់ប៉ុន្តែយើងប្រើមួយដល់មួយហើយសំឡេងគឺយើងអាចប្រគំបានផ្លែ2ផ្លែ3ទៅតាមតម្រូវការរបស់បងប្អូនយើងហើយស្គរដៃតម្លៃតែ45ដុល្លារឡើងទៅគឺយើងលេងបានហើយលេងជាអាជីពយកសន្ទុះ ប៉ុន្តែអឺឈើជាឈើកាស្យាយទេហ្នឹងបើយកឈើខ្នុរគឺសំឡេងកាន់តែព្រោះឲ្យស្រាលទៀតប៉ុន្តែសាលាយើងផលិតបានទាំងអស់គឺសម្រាប់បងប្អូនយើងដែលមានម្ដងលេងកំសាន្តធូរថ្លៃលេងទិញធូរថ្លៃលេងបានតែយើងមានថវិកាច្រើន អាចជាវ ល្អតម្លៃតំរុំដែរមនេះដល់មួយនេះមជាខ្នោទេវាស្រាលស្រាលប៉ុន្តែលេងអេមយើងធូរទេបើថាយើងទុកយូរប៉ុន្តែនៅពេលយើងលេងយើងរត់តិចទៅគឺបានហើយស្ងើស្គាល់អរគុណច្រើនសម្រាប់ទស្សនាវីដេអូដ៏ខ្លីអនឡាញមួយនេះអរគុណច្រើនបាទជម្រាបលា។